ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី1ភាគ1ការណែនាំតួអក្សរកខការស្គាល់សូរអក្សរកពាក្យការមានសូរដើមកពាក្យកីមានសូរដើមកពាក្យកង់មានសូរដើមកការស្គាល់តួអក្សរកពាក្យកង្កែបមានសូរដើមក1 2 3 4 5អក្សរកការស្គាល់សូរអក្សរខពាក្យខោមានសូរដើមខពាក្យខែមានសូរដើមខពាក្យខួរមានសូរដើមខការស្គាល់តួអក្សរខពាក្យខែមានសូរដើមខ1 2 3អក្សរខការអានតួព្យញ្ជនៈខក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 ខខកខកកខខកខការភ្ជាប់តួអក្សរនិងរូបភាពកកង់ខខែកកង្កែបខខោចម្រៀងកខអក្សរកកដូចជាកកនៅលើកសរសេរសងឲ្យល្អអក្សរខក៏ដូចជាត្រីខឬកេងណស្រះបវអែនអនស្រែកព្រមគ្នាមកមិត្តភៀងគូកនកខកែវខែវងាវអូងាយទេ។